ok bà ní cứ chia ở trong tầm rong ở trong tủ sập đầy bọc cho mùi thịt tại đó bà ní cứ ca đọประบัติการchụp chạy cho mùi từ ca transfer vì vinh màu về nhé na bọc bọc được bà ní cái đại cứ ní cứ chia mua đại dương từ ca về lôi chùm nôn mua để là đại dương từ chùm về tới bà chẳng dương châu từ mưa ở trong cái này vinh từ ngọc này tại đó bà ní bọc ôn khơi nhái cứ cái ban về mà ở trong lẹt là chị ăn phá chùm nôn ở pi đờ lá về ao trong tam để ở vinh thu vinh nhé na bọc bọc được chùm nôn mua để là chẳng trong đọ chùm mùi viên mấy cứ trong độ việc bạn bay để lá bọc được các bạn bà số đấy bóng ổn ở này đài tại tạm tàn từ sàn ở video bọc nhom bàในក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនជាមួយទៅនឹងកម្មវិធីរបស់ខ្មែរយើងដែលខ្ញុំបានធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូននៅពីថ្ងៃមុនណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនពិតជាឃើញហើយត្រង់ចំណុចនេះគឺជាវីដេអូទី1ដែលខ្ញុំបានធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនពីរបៀបនៅក្នុងការចុះឈ្មោះលេខចុះឈ្មោះនិងពីរបៀបនៅក្នុងការទៅទាញយកកម្មវិធីរបស់យើងខ្មែរយើងមួយហ្នឹងដែលយើងអាចធ្វើការដកលុយជាមួយវាបានតាមរយៈគណនីវិញណាបងប្អូនទាំងគ្នាបាទអញ្ចឹងការធ្វើតេស្តនិងធ្វើការដកលុយរបស់ខ្ញុំគឺខ្ញុំបានធ្វើការដកលុយដល់ជោគជ័យបងប្អូនទាំងគ្នាបាទគឺខ្ញុំធ្វើគឺខ្ញុំលេងជាមួយវា free គឺខ្ញុំដកជាមួយវា free តែម្ដងបាទអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរណាបងប្អូនទាំងគ្នាបាទកុំឲ្យខាតម៉ោងបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចូលទៅមើលទាំងអស់គ្នាតែម្ដងបាទពីនៅក្នុងកម្មវិធីហ្នឹងណាបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលថ្មីមិនទាន់បានធ្វើការចុច subscribe នៅ channel របស់ខ្ញុំសូមជួយចុច subscribe ម្នាក់មួយទៅដើម្បីទទួលបាននូវវីដេអូថ្មីពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញឬក៏ចំណេះដឹងទូទៅពាក់ព័ន្ធទៅនឹងទូរស័ព្ទដៃបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់ app យើងតែម្ដងបាទយើងចូលមកកាន់ app យើងបាទនេះបងប្អូនទាំងគ្នាបាទ NG Lucky បាទអញ្ចឹងឈ្មោះវាពេញគឺ NG 777 Lucky ណាបាទអូខេនេះគឺគេអញ្ជើញខ្ញុំលេងណាបងប្អូនទាំងគ្នាបាទគឺគេអញ្ជើញឲ្យខ្ញុំលេងនៅក្នុងមានច្រើនដែលគេអញ្ជើញយើងលេងណាតែយើងមិនចាំមិនបងប្អូនចង់លេងក៏លេងបើបងប្អូនមិនលេងណាស្រេចទៅលើបងប្អូនណាបងអូខេឥឡូវខ្ញុំមកមើលនៅការផ្លាស់ប្ដូរប្រាក់ណាបងប្អូនទាំងគ្នាបាទអញ្ចឹងមកមើលបញ្ជីនៃការដូររង្វាន់បាទបងប្អូនឃើញហើយគឺត្រង់ចំណុចនេះគឺខ្ញុំធ្វើការដកនៅក្នុងថ្ងៃនេះទេបងប្អូនទាំងគ្នាបាទគឺមិញហ្នឹងទេបាទរំលង1ម៉ោងអត់ដល់1ម៉ោងទេឥឡូវនេះគឺម៉ោង8គាត់បាទគឺ20នាទីគឺខ្ញុំអាចដកបានណាបងប្អូនគ្នាបាទចំនួន$3បាទគឺខ្ញុំដកថ្ងៃតែមួយបងប្អូនទាំងគ្នាបាទពេលវេលាខុសគ្នាបាទពេលវេលាខុសគ្នាគឺខ្ញុំទទួលបាន$3ណាអញ្ចឹងសម្រាប់បងប្អូនដែលថ្មីទើបនឹងធ្វើការចុះឈ្មោះលេងណាបងប្អូនគ្នាបាទទើបនឹងធ្វើការចុះឈ្មោះលេងគឺយើងមាននេះ10វាមើលវាច្រើនដែរបងប្អូនគ្នាបាទវា125.00003ដងបាទបងប្អូនមើលត្រង់ចំណុចនេះណាបើសិនជាបងប្អូនមានកាក់ក្រាស់គ្រប់បងប្អូនគាត់អាចចុចលើហ្នឹងទៅវាឲ្យយើងធ្វើការបដូរបន្តហើយតែបងប្អូនអត់មានកាក់គ្រប់គឺវាមិនឲ្យយើងធ្វើការបដូរទេបាទហើយមួយទៀតសម្រាប់បងប្អូនដែលធ្វើចង់ធ្វើការដកលុយជាមួយវាបងប្អូនគ្រាន់តែនៅដំបូងបំផុតបងប្អូនត្រូវតែធ្វើការបញ្ចូលទឹកប្រាក់$1សិនណាបងប្អូនគ្នាបាទគឺវាតម្រូវឲ្យយើងធ្វើការបញ្ចូលទឹកប្រាក់$1សិនទើបវាឲ្យយើងធ្វើការដកលុយចេញបានណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនពិតជាឆ្ងល់តើយើងធ្វើការបញ្ចូលប្រាក់ត្រង់ចំណុចណាអញ្ចឹងយើងមកចូលទៅត្រង់ចំណុចនេះបាទលើកពាក្យថាបញ្ចូលកាក់បាទអញ្ចឹងជំរឿគឺវាមានតែមួយទេបងប្អូនទាំងគ្នាបាទគឺវាមានឲ្យយើងតែមួយទេគឺយើងបញ្ចូលទៅតាមរយៈគណនីវិញបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាមានការ bonus បាទ bonus ឲ្យយើងចំនួន67% sorry បាទគឺវា bonus ឲ្យយើងចំនួន67%អញ្ចឹងបងប្អូនចង់ដាក់$1ឬក៏$5 $20អាស្រ័យទៅលើបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំយើងឧទាហរណ៍អានេះការ recommend របស់ខ្ញុំណាការ recommend របស់ខ្ញុំគឺខ្ញុំដាក់ត្រឹមតែ$1ទេដើម្បីយើងមានសិទ្ធិនៅក្នុងការដកលុយណាបងប្អូនគ្នាបាទអញ្ចឹងនៅក្នុង app មួយនេះគឺគេតម្រូវឲ្យយើងធ្វើការដាក់យ៉ាងតិចបំផុតគឺ$1សម្រាប់នៅក្នុងការមានសិទ្ធិក្នុងការដកលុយណាបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ញុំចុច$1ត្រង់ចំណុចនេះហើយបាទខ្ញុំចុច$1ត្រង់ចំណុចនេះគឺវានឹងនាំយើងចូលមកកាន់នៅទម្រង់មួយទៀតបាទបងប្អូនគ្នាបាទគឺសម្រាប់នៅក្នុងការ pay ណាបងប្អូនគ្នាបាទអញ្ចឹងវាបង្ហាញយើងត្រង់ចំណុចនេះណាគឺវាបង្ហាញយើងពីការវេវិញទៅវិញណាបងប្អូនគ្នាបាទអញ្ចឹងយើងដាច់ខាតត្រូវតែវេពីវិញទៅវិញណាបងប្អូនគ្នាបាទចូលទៅកាន់គណនីមួយនេះបាទឈ្មោះមួយនេះបាទបន្ទាប់ពីយើងវេរួចរាល់ហើយយើងចុចលើពាក្យថាបន្តបាទយើងចុចលើពាក្យថាបន្តឲ្យបងប្អូនកលេចមើលវានឹងឲ្យយើងធ្វើការកលេចមើលត្រង់មួយចំណុចទៀតណាបងប្អូនគ្នាបាទយើងសុំអញ្ចឹងយើងសុំធ្វើការរងចាំវាដោយនាទីនេះវាដើរឲ្យដល់ត្រង់ចំណុច00សិនដើម្បីវិឆ័យនៅលេខប្រតិបត្តិការរបស់យើងណាអូខេអ
ចឹងសម្រាប់បងប្អូនដែលថ្មីមិនទាន់បានធ្វើការចុច Subscribe បងប្អូនជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីណាអូខេចឹងវាចិត្តដល់នាទីហើយបងប្អូនអ្នកបាទគឺវាចិត្តដល់នាទីបាទ 100% បាទត្រង់បញ្ចុចត្រង់ចំណុចនេះគឺពាក្យថាបញ្ចូលលេខកូដ transfer បាទចឹង ID transfer បងប្អូនពិតជាឃើញហើយការដកលុយរបស់បងប្អូនគឺវាមានពាក្យមានខាងក្រោមគេគឺ TID នេះគឺយើងយកលេខកូដហ្នឹងមកបញ្ចូលត្រង់ចំណុចនេះបាទយកមកបញ្ចូលនៅត្រង់ចំណុចនេះគឺរយៈពេលយ៉ាងយូរ30នាទីគេនឹងធ្វើការបាញ់លុយនឹងបាញ់កាក់ហ្នឹងឲ្យមកចូលយើងហើយបងប្អូនអ្នកបាទអូខេអញ្ចឹងខ្ញុំមិនធ្វើការបញ្ចូលទៀតទេបាទដោយសារតែខ្ញុំបានធ្វើការបញ្ចូលទឹកប្រាក់មួយសាហើយអញ្ចឹងខ្ញុំសូមត្រឡប់ថយក្រោយវិញបាទនៅក្នុងកម្មវិធី game នេះវិញតែម្ដងបាទចឹងការបញ្ចូលលុយនៅត្រង់ចំណុចនេះបងប្អូនដឹងហើយបាទចឹងមុននឹងយើងមានសិទ្ធិនៅក្នុងការដកលុយគឺយើងត្រូវតែមាន$1សិនយើងត្រូវតែធ្វើការបញ្ចូលទឹកប្រាក់យ៉ាងហោចណាស់យ៉ាងតិចបំផុតគឺ$1ណាបងប្អូនគ្នាបាទអូខេចឹងយើងចុចបិទមកបាទហើយគេជួយយើងលេងច្រើនណាបាទគឺត្រង់ចំណុចនេះគឺការខ្ញុំលេងគឺខ្ញុំអាចដកលុយបានគឺខ្ញុំលេងហ្គេមជាច្រើននៅក្នុងនេះបើសិនជាបងប្អូនចេះលេងហ្គេមអីបងប្អូនអាចលេងហ្គេមហ្នឹងទៅបាទគឺខ្ញុំលេងចេះលេងហ្គេមនៅហ្គេមខ្លាឃ្លោកតែប៉ុណ្ណោះបាទអញ្ចឹងខ្ញុំចាក់ខ្លាឃ្លោកគឺខ្ញុំទទួលបានកាក់បាទគឺទទួលបានកាក់ហើយគឺខ្ញុំយកកាក់ហ្នឹងមកបដូរត្រង់ចំណុចនេះហើយយើងធ្វើការចុចលើពាក្យថាបន្តមកវាឲ្យយើងធ្វើការដកបញ្ចូលនៅក្នុងគណនីវិញណាបងប្អូនគ្នាបាទអញ្ចឹងនៅពេលដែលបងប្អូនចុចបន្តទៅបងប្អូននឹងដឹងហើយគឺវាតម្រូវឲ្យយើងធ្វើការបញ្ចូលជាមួយទៅនឹងលេខគណនីវិញបញ្ចូលនឹងលេខទូរស័ព្ទបន្ទាប់មកយើងចុចបន្តមកវានឹងចេញជាកន្លែងនេះត្រង់ចំណុចនេះកន្លែងที่វាថាបញ្ជីនៃការដូររង្វាន់បាទអញ្ចឹងវានឹងចេញពាក្យថារងចាំឬក៏បើសិនជាបងប្អូនដកបានសម្រាប់ហើយវានឹងចេញពាក្យថាជោគជ័យបាទអញ្ចឹងដើម្បីភាពជាក់ស្ដែងគឺខ្ញុំនឹងធ្វើការបង្ហាញនៅទូរស័ព្ទដៃខ្ញុំមួយទៀតតែម្ដងដែលខាងក្រុមហ៊ុន game បានផ្ញើលុយចូលមកកាន់គណនីខ្ញុំតែបាទអញ្ចឹងយើងទៅតាមដានទាំងអស់គ្នាតែម្ដងបាទអូខេបាទនេះគឺជានៅក្នុងទម្រង់នៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំមួយទៀតតែម្ដងបាទនេះគឺការដកប្រតិបត្តិការជោគជ័យជាមួយទៅនឹងការ transfer ពីវិញមកវិញណាបងប្អូនគ្នាបាទនេះគេដាក់ឲ្យគឺជានេះគឺជាឈ្មោះដែលយើងធ្វើការវេលុយចំនួន$1ដែលយើងត្រូវចំវេទៅបាទអញ្ចឹងយើងចូលទៅមើលនៅក្នុងគណនីវិញទាំងអស់គ្នាតែម្ដងបាទនេះបងប្អូនឃើញហើយគឺគេបានវេមកឲ្យខ្ញុំលក្ខណៈជាអាំងប៉ាវចំនួន$2វេឲ្យខ្ញុំតាមរយៈ win to win ណាបងប្អូនគ្នាចំនួន$1អញ្ចឹងខ្ញុំដកជាមួយវាមិញគឺខ្ញុំដកវាបាន$3បងប្អូនគ្នាបាទគឺខ្ញុំដកបាន$3ណាអញ្ចឹងកម្មវិធី game នេះគឺយើងអាចធ្វើការដកលុយបានពិតតែម្ដងបងប្អូនគ្នាបាទគឺមិនកុហកបោកប្រាស់នោះទេបាទឲ្យតែបងប្អូនលេងជាមួយវាហើយយើងរកកាក់បានហើយយើងរកកាក់បានគ្រប់ចំនួនយើងអាចធ្វើការដកលុយបានហើយចំពោះការដកលុយគឺដូចខ្ញុំនិយាយអញ្ចឹងវាអត់ដល់កន្លះម៉ោងទេក្នុងការដកលុយគឺដកលុយលឿនមែនតើបងប្អូនគ្នាបាទចឹងបងប្អូនអាចធ្វើការលេងជាមួយវាបានណាហើយដូចខ្ញុំបានប្រាប់បងប្អូនចឹងបើមុននឹងយើងអាចមានសិទ្ធិនៅក្នុងការដកប្រាក់បានតតែយើងធ្វើការដាក់ទឹកប្រាក់$1សិនណាយ៉ាងតិច$1សិនសម្រាប់នៅក្នុងការលេងណាអូខេចឹងនៅពេលដែលយើងចុះឈ្មោះដំបូងគឺវាឲ្យយើង free ហើយគឺវា free ឲ្យយើងចំនួន1000ដូចជា10000កាក់ណា10000កាក់សម្រាប់នៅក្នុងការលេងបាទចឹងខ្ញុំគាត់ឲ្យយក10000កាក់ហ្នឹងយកមកលេងបាទបងប្អូនគ្នាបាទហើយឥឡូវខ្ញុំអាចធ្វើការដកលុយបានរហូតដល់$3ណាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាបាទបើសិនជាបងប្អូនមានចម្ងល់ត្រង់ចំណុចណាបងប្អូនអាចធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានបាទនេះបងប្អូនឃើញហើយនេះគឺជាលេខប្រតិបត្តិការដែលខ្ញុំបានធ្វើការវេទៅកាន់នេះវេអាំងប៉ាវខ្ញុំវេខុសណាក៏ពិតវេខុសគឺអត់ត្រូវគេអត់ត្រូវឲ្យលុយយើងទេបាទដោយសារខ្ញុំវេពីវិញទៅអាំងប៉ាវអញ្ចឹងយើងត្រូវដាច់ខាតត្រូវតែវេពីវិញ to វិញបាទពីវិញទៅវិញណាបងប្អូនគ្នាបាទគឺខ្ញុំវេចំនួន$1សម្រាប់នៅក្នុងការមានសិទ្ធិនៅក្នុងការដកប្រាក់ខ្ញុំមេវេ$1តែខ្ញុំបានមកវិញរហូតដល់$2បាទក្នុងការអាំងប៉ាវនេះគឺខ្ញុំទទួលបាន$2នៅក្នុងការ win to win គឺខ្ញុំទទួលបាន$1ណាអូខេចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាចឹងបងប្អូនចង់ដឹងព័ត៌មានអីបន្ថែមបងប្អូនអាចចូលមកកាន់ Telegram ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូតែម្ដងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយណាបាយបាយ